ខ្ញុំបាទឈ្មោះភោគដែលជាបុគ្គលិកនៅឃ្លាំងរថយន្ត883ខ្ញុំមានតួនាទីផ្នែកពិនិត្យខាងក្នុងនិងខាងក្រៅរថយន្តខ្ញុំបាទមានទំនួលខុសត្រូវនឹងផ្ដោតទៅលើការសម្អាតផ្នែកខាងក្នុងនិងខាងក្រៅរថយន្តឲ្យមានសុខភាពនិងសុវត្ថិភាពដូចជាការត្រួតពិនិត្យទៅលើប្រព័ន្ធខ្សែក្រវ៉ាត់សុវត្ថិភាពឧបករណ៍ប្រើប្រាស់ផ្សេងៗនៅក្នុងរថយន្តត្រូវមានគ្រប់ដូចជាដោយតាកេកងសាគូនិងឧបករណ៍ផ្សេងៗទៀតហើយយើងខ្ញុំមានការស្ទីមកម្ចាត់មេរោគដើម្បីឲ្យអតិថិជនយកទៅប្រើប្រាស់ដែលមានផាសុកភាពនិងសុវត្ថិភាពប្រសិនបើលោកអ្នកត្រូវការរថយន្តដែលមានគុណភាពខ្ពស់និងមានការធានាសូមមកកាន់ឃ្លាំងលក់រថយន្ត888សូមអរគុណ។